ทวินได้เตะได้โอนตามแค่บอกน้องนักนั่งปลุกจ้องไอ้เกย์กรุบขี้เดินโอนจีบสองสามันจ้องไอ้เกย์นิชนายมันจ้องไอ้เกย์ปรับหน้าปลุกคลายสไนยิ่งเปล่งชาทั้งในมุกยุบนี้สบายยังจูบสองสามទៅពេលតែខ្ញុំថាដៃខ្ញុំបាក់ជាបាល់ណាដៃមួយណាទាំងសងខាងនោះកាត់អីៀបខ្ញុំបាននេះមកពីដៃខ្ញុំចេះតែចង់វាយយើងណាខូបស្នេហាអើខូបស្នេហាស្រឡាញ់គ្នាយូរប៉ុណ្ណាហើយ5ថ្ងៃហើយតែយើងមានរឿងច្រើនដែលបានឆ្លងកាត់ជាមួយគ្នាឆ្លោះគ្នាស្រឡាញ់គ្នាត្រូវគ្នាវិញអើយហើយយើងបានសន្យាថាហេយើងសន្យាថារៀបការទៀតផងរៀបការមែនហើយយើងរៀបការចាប់ហើយបងមិនមែនចឹងថាវីដេអូនេះខ្ញុំស្នាប់ជូនពូម្នាក់ឈ្មោះរ៉ាគាត់ស្បាស្ទេតថាចង់វាយក្បាលแฟน BTS អត់ទេពេលពូមកវាយពួកខ្ញុំពួកខ្ញុំខ្ញុំខ្ញុំណាពូទេមកថាពូពួកឯងឡានពួកឯងចេញមកប្រហែលគាត់ថាចេញមក7 8ម៉ែអើយនាងទេមកមក6នាងខំជិះម៉ូតូមួយទឹកមួយអីមិនចង់ដោះថ្មិញទេឆាប់មកលឹងឡានបានទៅផ្ទះលេងមានអីណាមកមកតណ្ដប់ហើយនេះនៅចាំងក្តិតប៉េះណែឯងបងទៅដណ្ដឹងអូនម្ដាយអូនបងគាត់ទាំងបងថាដូនលេងខ្លាំងបងថាខ្លួនបងក្រណាំងកំខាងកំខាងនឹងចាំចាំអូទៀតប្អូនមានសង្សារហើយឬនៅកំឆ្លើយចាក់ប្រធានឆ្នាំនឹងខ្ញុំគិតថាឆ្នាំនឹងខ្ញុំនឹងព្យាយាមនឹងព្យាយាមសំដៅសំណួរបងមានអាយត្រូវខ្មាស់គេដែលខ្ញុំមានមុខលបបែបហ្នឹងបើគ្រួសារខ្ញុំហួរនឹងមុខលបហ្នឹងហើយណាពេលដែលលេងខ្ញុំមានមិនមែនខ្ញុំអត់មានទេខ្ញុំចង់ដើរដល់ស្មានាក៏បានដែរប៉ុន្តែខ្ញុំអត់ចង់ដោយសារខ្ញុំចង់នឹងជួយគ្រួសារខ្ញុំយល់ខ្ញុំឃើញបងផ្លិចយកទេតើខ្ញុំចង់យកមកឲ្យល្មើគួរឆ្លាញ់ដល់ហើយអរគុណណាចាម៉ៃចាពាក់វ៉ែនតាអញ្ចឹងគួរឲ្យប៉ះទៅដល់ហើយខ្ជូតខ្ជូតអេចាអរគុណខ្ជូតឲ្យវាស្អាតមកចប់ខ្ញុំសក់ក៏ស្អាតមុខក៏ស្អាតច្រមុះក៏បានមាត់ក៏បានភ្នែកក៏បានសាច់ក៏បានរាងក៏បានកពោះក៏បានយូរមវារហកន្លែងតោះអត់ឃើញអន់តែចរិតមួយឯបងអាយបាទមានមួយទៀតណាហ៎មានមួយទៀតណាអូមិនចឹងអត់ឲ្យមានយកអានណាអូយកសាច់មន់ធៀបទៅនឹងសាច់ទារសជាតិឆ្ងាញ់ប្រហែលគ្នាតែខ្ញុំញ៉ាំសាច់ត្រីមិននៅគេឈើហើយនឹងគេពូកជាប់បើឲ្យខ្ញុំជ្រើសយកខ្ញុំចូលចិត្តដេកដីមិននៅស្អប់ណាស់ប្រព្រឹត្តណារងលក់សុំមើមកបងចាំពេញណាមិនទិញតូនជាវិញបងប្អូនណាទិញសុំមើមិនទិញហើយមិនទិញតូននេះហើយចុះមិនក៏មិនរំលោភមកក្រែងឈុតនេះត្រូវរំលោភខ្ញុំហីបងនេះគេឲ្យរំលោភហ្នឹងឥឡូវមលប់មកមលប់ក្រោយបងពាក់ព័ន្ធមួយពួកវាតែកុំពាក់ព័ន្ធជាមួយជីវិតរបស់ខ្ញុំតែពាក់ព័ន្ធជីវិតរបស់ខ្ញុំគឺខ្ញុំហែកវាអញ្ចឹងសួស្តីអរគុណសួស្តី Say hi I say ដល់តូនណាសួស្តីអរគុណសួស្តី Never from from way កុំមកវាចាគួកាត់ចិត្តកាត់ចិត្តកាត់ចិត្តបែបណាទៅបើបេះដូងនៅស្រឡាញ់គេខ្លាំងយ៉ាងណាគួធ្វើយ៉ាងណាព្រៃអញខ្លាំងណាអូនវាអញចាំលេងទៅព្រៃពូនឯង
anh phò phẹo phụ này đăng đây anh mệt ăn đi phụ này anh chơi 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 đấy mày chắc nà hơi mai ơi tay luôn đòi mật phía rai mật con chụp chê nữ chụp chê hả tay mai à hai bụi chê tiết thơ mạch ai vay anh mà ôm anh mà chiêm anh cho vay hả ai ta mặc lệch lấy tay tay